ទោះនេះជនជាទីគោរពនៅថ្ងៃអង្គារទី22ខែកញ្ញាឆ្នាំ2022กระทรวงសុខាភិបាលថៃបានបន្តរកឃើញអ្នកឆ្លង Covid-19 ចំនួន351នាក់និងអ្នកជំងឺ Covid-19 ចំនួន10នាក់បានបាត់បង់ជីវិតក្នុងរយៈពេលដូចនេះនៅទូទាំងប្រទេស ក្រសួងសុខាភិបាលថៃនៅថ្ងៃអង្គារទី27ខែកញ្ញាឆ្នាំ2022នេះបារីការពិការរើខើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន351ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបតាមការចិញ្ចឹមសាយដាសាផាដាមិនថៃបងក៏ផុសការពិការរើខើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន10អ្នកបន្ថែមទៀតក៏ត្រូវបានរាយការថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នាខណៈអ្នកជំងឺចំនួន801 ផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាក់ចែងពីមន្ទីរប៉ែតក្រៅជាសាសស្ប័យគបិញចាផងដែរថារហូតមកទល់នឹងពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 ស្របនៅទូទាំងប្រទេសចំនួនជាង4.68សែន30000ករណីដែលនៅក្នុងនោះអ្នកស្លាប់មានចំនួន32736នាក់និងអ្នកជាសាសស្ប័យឡើងវិញគឺជាង4.63សែននាក់បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ បុរីមេគង្គឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ